បាទជម្រាបសួរលោកលោកស្រីនិងកញ្ញាទូរទស្សន៍សិង្ហជនជាទីមេត្រីវិលមកជួបគ្នាបន្តជាមួយនឹងកម្មវិធីនីតិកសិកម្មរបស់ស្ថានទូត Town Full HD TV ព្រឹកនេះកម្មវិធីយើងខ្ញុំក៏បានវិលមកជួបទូរទស្សន៍សិង្ហជនជាបន្តជាមួយនឹងទស្សនវិជ្ជាខាងក្រៅដែលកម្មវិធីបានមកជួបសិភាជាមួយសកម្មកម្មបន្តទៀតហើយបាទលើការចិញ្ចឹមបន្តពីសកម្មកម្មរបស់យើងបន្តនឹងការសិក្សាពីសាលាកសិករក្តីសង្ឃឹមយកមកអនុវត្តតើថ្ងៃនេះសកម្មកម្មរបស់យើងអនុវត្តលើអ្វីកម្មវិធីក៏សូមអនុញ្ញាតជម្រាបសួរតែម្ដងបាទទូរទស្សន៍សិង្ហជនជាទីមេត្រីឥឡូវយើងមកជួបជាមួយប្អូនប្រុសមួយរូបទៀតដែរដែលគាត់បានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមយកមកអនុវត្តប្អូនប្រុសពាក់ព័ន្ធជាមួយនឹងការទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមប្រហែលខែបានឆ្នាំហើយចូល2ឆ្នាំជាង2ឆ្នាំណាកម្មវិធីដូចធ្លាប់បានមកសម្ភាសប្អូនដែរពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមកែបដែរណាបាទថ្ងៃនេះយើងនិយាយអំពីការចិញ្ចឹមកែបបន្តទៀតហើយជួបមួយប្អូនប្រុសព្រោះការពីសម្ភាសលើកមុននោះយើងទើបតែបាត់ពិសោធន៍លើកទី1បាទតាំងពីការអនុវត្តចេញពីសាលាមកដល់ពេលនេះប្រហែលវគ្គហើយប្អូនប្រុសបានដូច3វគ្គហើយ3វគ្គណាបាទ3វគ្គហើយចំណាយការប្រព្រឹត្តទៅនឹងការចិញ្ចឹមយ៉ាងម៉េចដែរល្អទេសម្រាប់ប្អូនអត់ទេអឺចិញ្ចឹមដូចស្រួលដែរស្រួលជាងកាលពីវគ្គទី1ណាបាទគឺយើង3វគ្គហើយបញ្ហាអីហ៎បាទអត់មានបញ្ហាអីទេអញ្ចឹងពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមកែបនេះប្អូនប្រុសតើអ្វីដែលសំខាន់យើងគួរតែជ្រើសរើសនោះគឺកត្តាមេបាពូជសំខាន់ទេសម្រាប់ប្អូនវិញមេពូជសំខាន់ហឺមេពូជណាល្អល្អហើយធំបាទចិញ្ចឹមទៅឆាប់កូនក៏ឆាប់ធំតាមមេដែរបាទពីព្រោះបើមានសុខភាពល្អកូនកើតមកក៏ល្អដែរបាទឥឡូវនេះយើងចេះបច្ចេកទេសនៅការភ្ជាប់យកកូនដោយខ្លួនឯងបានហើយណាបាទបាទហើយអញ្ចឹងយើងទៅរៀនហ្នឹងគឺវគ្គចិញ្ចឹមកែបពិសេសហ្នឹងតែម្ដងឬមួយយ៉ាងម៉េចវគ្គចិញ្ចឹមសត្វទូទៅវគ្គចិញ្ចឹមសត្វទូទៅទេទាំងអស់ហ្មងយើងអត់មានយកជំនាញយ៉ាងកែបមួយទេណាអត់ផងអូខេបាទអញ្ចឹងឃើញថាឥឡូវនេះគឺសម្រាប់ការចិញ្ចឹមកែបបងប្អូនគឺអត់មានភ័យព្រួយពីការខាត់បងពូជទេបាទអត់អីទេទីនេះទីផ្សារល្អទេបងប្រុសក្នុងការចិញ្ចឹមកែបទីផ្សារអឺគេត្រូវការច្រើនដែរតែគ្រាន់វាបានតម្លៃរៀងទៀតតម្លៃរៀងទៀតណាវាផាត់ចំពោះសាច់កែបអឺសាច់ចំពោះកែបសាច់គេថាមានអ្នកចំណូលចិត្តទទួលទានច្រើនទេនៅទីនេះគេត្រូវការច្រើនដែរតែគ្រាន់អត់ស្ូវបានតម្លៃថ្លៃណាហ្នឹងស្ូវបានតម្លៃថ្លៃហើយបាទគេទិញគេច្រើនគេទិញរធ្វើហើយអីចឹងបាទតែយើងបកស្បែកហើយណាបាទបាទជាការពិតប្រសិនបើមានការកំងទិញច្រើនយើងអាចបកស្បែកឲ្យគេហើយក៏បានដែរព្រោះឲ្យតែបានតម្លៃគួរសមតែយើងអាចទទួលយកបានបញ្ហាការដែលយើងថែទាំកង្កែបនេះបងប្រុសពីការយើងចាត់ទុកថាងកង្កែបចេញពីផុតពីកូនក្អកមកទៅជាកូនកង្កែបហ្នឹងប្រហែលខែដែលយើងអាចលក់ទៅកាន់ទីផ្សារបានពីដាច់កតុយតែជាកូនកង្កែបរហូតដល់លក់បានប្រហែលជា2ខែកន្លះ3ខែយូរបំផុត2ខែកន្លះតែ3ខែប៉ុណ្ណឹង3ខែយូរបំផុតហើយបាទអាហ្នឹងយើងអាចកែបានប្រហែល4 5មួយគីឡូហ្នឹង6មួយគីឡូហ្នឹង6មួយគីឡូបាទបាទជាការពិតហ្នឹងបាទទូតទេជនឥឡូវនេះគឺកំពុងតែពេញនិយមហើយហើយជាពិសេសសិក្ខាកម្មគ្រប់រូបដែលបានទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមគឺថាពួកគាត់បានសម្រុកនៅក្នុងការចិញ្ចឹមកង្កែបបានល្អមែនទែនបាទទូតទេជនអញ្ចឹងឃើញថាពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីយមមន់គឺយើងបានល្អទៅហើយសម្រាប់សិក្ខាកម្មដែលបានទទួលការអនុវត្តប៉ុន្តែសម្រាប់អង្គការវិញឥឡូវនេះក៏ចាប់ផ្ដើមសម្រុកទៅនឹងការទៅបន្តការសិក្សាហើយយកមកអនុវត្តដូចគ្នាផងដែរបាទទូតទេជនអញ្ចឹងគេថានេះគឺជាអ្វីដែលជាការខិតខំប្រឹងប្រែងរបស់បងប្រុសនៅក្នុងការចិញ្ចឹមក៏ដូចជាធ្វើឲ្យកាន់តែប្រសើរឡើងនៅក្នុងការផ្ដល់នៅពូជកង្កែបនៅទីតាំងនេះយើងនោះនៅក្នុងតំបន់ឃុំស្ដៅកន្លែង4ឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលស្រុកគៀនស្វាយខេត្តកណ្ដាលជាទូទៅការផ្ដល់ចំណីបងប្រុសចំណីដែលយើងផ្ដល់នឹងជាចំណីសម្រាប់តែម្ដងណាចំណីសម្រាប់យើងអត់មានកែច្នៃចំណីអីបានទេអត់ទេទិញស្រាប់មកហ្មង
បាទទីងចំណីស្រាច់តែម្ដងណាពីព្រោះអីបងប្អូនភិកច្រើនថាការចិញ្ចឹមកែបចិញ្ចឹមគាត់មកចំនួនដោយកម្មវិធីតែអ្នកធ្វើការបត់សម្ភារជាមួយនឹងសិក្ខាកម្មយើងថាអត់សូវជាចូលចិត្តទទួលទានដោយសារថាកែបចិញ្ចឹមប៉ុន្តែយើងអត់ទាន់ដឹងថាតើកែបចិញ្ចឹមបច្ចុប្បន្ននេះវាល្អជាងកែបតែយើងចាប់តាមទីវាលយ៉ាងម៉េចពីព្រោះអីយើងចិញ្ចឹមបានល្អបាត់ទុនទាំងជន់ទឹកផ្លាស់ប្ដូររហូតទី1ទី2ចំណីគឺសិតតែជាចំណីដែលយើងសម្រាប់សម្រាប់ទិញពីទីផ្សារមកគឺថាចំណីដែលមានវីតាមីនត្រឹមត្រូវហើយសាច់កង្កែបគឺថាអត់មានសត្វល្អិតនៅក្នុងសាច់កង្កែបទេបាទដោយសារតែយើងបានស៊ីចំណីត្រឹមត្រូវបាត់ឲ្យចំណីកង្កែបនឹងគឺត្រឹមត្រូវទៅតាមស្តង់ដារទៅតាមស្តង់ដារតែម្ដងបាត់ទុតិយជនមែនតើទៅនៅស្រុកគេគេអត់ហូបទេសត្វដែលចាប់តាមទីវាលនឹងគឺថាគឺជាសត្វដែលអត់មានការថែទាំត្រឹមត្រូវមានន័យថាសត្វប្រឡែងពីវាពីកាលហើយដូចជាមន់ចឹងដែរបាទទុតិយជននៅស្រុកគេគេអត់ហូបទេតលែមន់ចិញ្ចឹមសម្រាប់ត្រឹមត្រូវតាមស្តង់ដារទើបគេហូបពីព្រោះវាមានអនាម័យត្រឹមត្រូវល្អបាទដូចគ្នាជាមួយនឹងការចិញ្ចឹមកែបយ៉ាងដូចនេះដែរបាទទុតិយជនបងប្រុសពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ការចិញ្ចឹមជាង1ឆ្នាំមកនេះយើងមានន័យថា2-3លើករួចមកហើយនេះសម្រាប់ការថែទាំជាមួយនឹងការលក់ទៅកាន់ទីផ្សារបងប្អូនគិតថាមានការលំបាកខ្លាំងទេឬមួយក៏យ៉ាងម៉េចមកដល់ពេលបច្ចុប្បន្ននេះលក់ដូចស្រួលដែរតែគ្រាន់តែវាបានតែកែបោកអត់ស្ូវមានកែបសាច់កែបអីចឹងបាទគេអត់ស្ូវត្រីណាបើយើងធ្វើជាងកែបោកវិញណាបងកែបោកគេយកអស់ហ្មងមានម៉ាំយកប៉ុនទិញរស់ទៅតែវាទិញអា10មួយគីឡូ10ជាង1គីឡូអូគេយកទៅធ្វើកែបោកបាទគេទិញទាំងអស់ទៅហ្មងបាទអញ្ចឹងប៉ុណ្ណឹងអញ្ចឹងមានន័យថាយើងចិញ្ចឹមឲ្យទៅជាងកែបសាច់ឲ្យបានដល់គ្រប់ចំនួនដែលគេត្រូវទិញប្រមូលទិញហ្នឹងគេទិញយកទាំងអស់ទាំងអស់តែម្ដងបាទមានម៉ាំយកទាំងអស់អូល្អមែនតើគាត់បានតម្លៃរៀងយីមិនសូវបានថ្លៃណាយីអត់សូវបានថ្លៃសូវបានថ្លៃបាទនៅនេះ1គីឡូយើងបានប្រហែលដែរកែបដែរបោកហើយឬមួយកែបមិនទាន់បោកខុសគ្នាយ៉ាងម៉េចបោកហើយលក់បោកហើយគេ13000ហ្នឹងបាន12000បាន13000 2នៅទីនេះណាបាទហើយបើរស់ឬលក់តាមផ្ទះ1គីឡូ10000 1គីឡូ10000ណាបើគេយក1គីឡូ2គីឡូ1គីឡូ2គីឡូតាមផ្ទះបាទបាទបើគេទិញដុំយើងបានតែទិញដុំមក80-70អីទេណាអូខេប៉ណ្ណឹងក៏យើងនៅតែអាចថាយើងអាចថែទាំបានកែយើងថាអត់ឲ្យចំណេញបានច្រើនមែនប៉ុន្តែយើងនៅតែអាចគេហៅថានៅតែមានកម្រិតដែលយើងអាចទៅទទួលយកបានដែរប៉ុន្តែគ្រាន់តែវាអត់បានច្រើនប្រហែលច្រើនប៉ុន្តែបើយើងពង្រីកការចិញ្ចឹមរបស់យើងឲ្យកាន់តែច្រើនអានោះយើងក៏មានទំហំចំណូលច្រើនដែរមានទំហំចំណូលច្រើនដែរបងប្រុសពាក់ព័ន្ធជាមួយនឹងការថែទាំនេះទៀតសោតការថែទាំការធ្វើអនាម័យបរិស្ថានក្នុងអាងកែបនេះជាប្រចាំនេះគឺជាការសំខាន់ទីសម្រាប់អ្នកចិញ្ចឹមគ្រប់រូបត្រូវតែសម្អាតទៅនឹងអីមួយថ្ងៃស្អាតមិនក៏ម្ដងទៅពីរដងដែរបាទមួយថ្ងៃណាបាទដើម្បីឲ្យវាមានកុំឲ្យវាធំក្លិនលើទឹកណាហើយបរិស្ថានល្អបាទកែបបើតាមបងប្អូនដែលមានបទពិសោធន៍ជាងមួយឆ្នាំមកនេះភាគច្រើនដែលវាបរាជ័យជួបនឹងបញ្ហាខាត់បងពូជកែបរបស់យើងភាគច្រើនទៅលើជំងឺអីគេជំងឺហើមពោះហើមពោះចឹងដែរមកវាទឹកយើងអត់ស្អាតទឹកយើងគាត់បានដូរគ្រប់គ្រាន់ចឹងក៏ហើមពោះហើមអីចឹងទៅអានោះគេធ្វើឲ្យយើងខាត់បងពូជបាទចុះកែងប់យើងអត់ដឹងតងងប់អត់ដឹងបាទភិកចិនអ្នកដែលអត់ដឹងបច្ចេកទេសក្នុងការចិញ្ចឹមគឺអញ្ចឹងតែម្ដងបាទបងប្អូនភិកខ្លះដូចសិក្ខាកម្មយើងប្រហែលសប្ដាហ៍មុននោះគាត់ចិញ្ចឹមតាមការមើលឃើញតាមរយៈ YouTube បាត់ទុតិយជនដល់អញ្ចឹងទៅធ្វើឲ្យកែបរបស់គាត់បាត់បងពូជតាម3-4ថ្ងៃពីកូនកែបក្អកមកគាត់ថាងប់បាត់អត់ដឹងថាកែបងប់ដោយសារមូលហេតុអីតោះតែហូតមករកសាលាទើបសាលាផ្ដល់នៅចំណេះដឹងជំនាញហ្នឹងទៅបានគាត់អាចសង្គ្រោះកង្កែបរបស់គាត់បានងប់ទាំងមេបាពូជទៀតបាទទុតិយជនអញ្ចឹងគេថាជាហានិភ័យខ្ពស់ណាស់ហើយសម្រាប់បងប្អូនវិញការមេបាការផ្ដល់ចំណេះនិងបច្ចេកទេសក្នុងការចិញ្ចឹមមេបាពូជឲ្យកង្កែបសាច់ខុសគ្នាទេមេពូជយើងអត់សូវឲ្យស៊ីហ្មងទេតែកង្កែបសាច់បុកចំណី
បុកច្រើនដែរហ្នឹងបានចាប់ពូជធំចាប់តាន់ទីផ្សារបាទតែមេពូជយើងឲ្យតាមស្រួលមេពូជមួយថ្ងៃម្ដងអីបានតែពីយើងឲ្យធំចំណីច្រើនពេកវាទៅជាខ្លាញ់ទៅជាខ្លាញ់អត់សូវមានពងវិញអត់សូវពងវិញនោះបាទអាហ្នឹងតោះយើងដឹងដែរបានបានតែបងប្អូនខ្លះអត់ដឹងគាត់ថាប៉ុនមេបាពូជដើម្បីឲ្យវាល្អតែប្រព័ន្ធពេកទៅតែជាកង្កែបទៅជាកង្កែបសាច់វិញអត់មានពងអត់មានពងបានតែធាត់ពេកទៅជាអាលដូចសត្វគោសត្វអីចឹងបាទដូចគ្នាផងដែរបាទទុតិយជនចឹងអ្នកដែលចិញ្ចឹមសត្វដឹងបាទទុតិយជនដឹងថាគួរតែយើងចិញ្ចឹមបែបណាដើម្បីទទួលបាននូវផលល្អសម្រាប់បងប្អូនប្រុសវិញដោយសារតែឥឡូវនេះមានអ្នកចូលចិត្តចង់ចិញ្ចឹមច្រើនមានអ្នកទៅការកង្កែបសាច់ច្រើនមានអ្នកទៅទិញពូជច្រើនតើបងប្អូនមានអ្វីខ្លះដើម្បីប្រំផ្ញើដល់ទូរទស្សន៍ជនហើយយើងមានការអំពាវនាវអ្វីខ្លះនៅក្នុងការលក់កូនកង្កែបទៅកាន់ទីផ្សារហើយព្រោះយើងមានកូនកង្កែបសម្រាប់លក់ដែរផងនោះបើបងប្អូនចង់ចិញ្ចឹមកង្កែបអីអាចតាក់ទងមកខ្ញុំបានបាទទៅលេខ085ក្រែ765បាទ067ក្រែ765ទី096 58 57 79បាទអញ្ចឹងបងប្អូនអាចតាក់ទងមកលេខទាំង3ខ្សែរបស់បងប្អូនដែលបងប្អូនបានប្រាប់នេះគឺនឹងមានការផ្ដល់ជូនក្នុងការដឹកជញ្ជូននេះយ៉ាងម៉េចយើងតំណែងនាំគ្នាតាមនឹងប៉ុន្តែយើងមានពូជកង្កែបល្អល្អសម្រាប់ផ្ដល់ជូនដល់អតិថិជនដែលចង់បានពូជកូនកង្កែបបាទយកទៅចិញ្ចឹមបន្តឬមួយក៏ចង់បានកង្កែបសាច់គឺថាយើងមានទៅតាមតម្រូវការឲ្យតែយើងកំងទុកបាទកំងទុកគឺយើងចិញ្ចឹមតម្រូវទៅតាមទីផ្សារតែម្ដងបាទសម្រាប់បងប្អូនអតិថិជនរបស់យើងបាទទូទាំងជូនជាការពិតឥឡូវនេះដោយសារតែមានទីផ្សារកាន់តែល្អហើយក្នុងការចិញ្ចឹមកង្កែបឥឡូវនេះគឺកាន់តែផលផុសថែមទៀតអញ្ចឹងបងប្អូនប្រជាពលរដ្ឋបើចង់ចេះចិញ្ចឹមកង្កែបឲ្យបានគេហៅថាផលល្អសម្រាប់លក់ទៅកាន់ទីផ្សារតោះតែយើងរកសាលាសិនយើងក៏ចិញ្ចឹមតាមការមើលឃើញហើយជាពិសេសសាលាកសិករក្តីសង្គមរោគចាំទទួលស្វាគមន៍គ្រប់ពេលវេលាសម្រាប់អតិថិជនរបស់យើងជាពិសេសគឺសិក្ខាកម្មដែលចង់បានទទួលចំណេះដឹងពិតប្រាកដឥឡូវនេះយើងទៅជួបជាមួយលោកគ្រូតែម្ដងបាទថាតើការចិញ្ចឹមកង្កែបដើម្បីបានផលល្អហើយជាពិសេសគឺយើងកំពុងតែមានចំណូលចំណងចិត្តច្រើនសម្រាប់បងប្អូនវិជ្ជាកសិករផងនេះនោះថាតើលោកគ្រូមានបច្ចេកទេសអ្វីខ្លះបន្ថែមទៀតក្នុងការផ្ដល់នូវចំណេះដឹងជំនាញនេះជូនដល់សិក្ខាកម្មរបស់យើងបាទទុតិយជនជំនាញទីវិទ្យាឥឡូវនេះសូមជួបសិស្សជាមួយលោកគ្រូទាំងនោះបាទជម្រាបសួរបាទជម្រាបសួរបាទបាទសុខសប្បាយជាទីលោកគ្រូបាទអរគុណសុខទុក្ខដូចធម្មតាបាទថ្ងៃនេះយើងស្លាប់តិចដោយសារខ្ញុំអោមួយពេលយូរពេកបាទបាទអរគុណលោកគ្រូថ្ងៃនេះកម្មវិធីមកជួបសិស្សជាមួយលោកគ្រូដោយឡែកការពីរយៈសប្តាហ៍ពីបដាកម្មវិធីតែងតែជួបជាមួយនឹងសិក្ខាកម្មដែលបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិកម្មកណ្ដាលសិក្ខាដើម្បីអនុវត្តសម្រាប់ព្រឹកនេះតំណងមកជួបជំរាបមួយលោកគ្រូតែថ្ងៃនេះលោកគ្រូនឹងមានអ្វីធ្វើការជួបជុំដល់ទស្សនិកជនកម្មវិធីក៏សូមអនុញ្ញាតជួបជុំលោកគ្រូតំណងលោកគ្រូពាក់ព័ន្ធជាមួយនឹងព្រឹកនេះអ្វីដែលលោកគ្រូបានធ្វើការជួបជុំនោះគឺទីបញ្ហាកង្កែបបាទពីព្រោះថាឥឡូវយើងចាប់ចូលដល់រដូវកាលថ្មីនៃការបង្កាត់ពូជកង្កែបហើយបាទអញ្ចឹងសម្រាប់កង្កែបវិញលោកគ្រូចង់បដើមនឹងកម្មវិធីតិចតើតើមួយឆ្នាំយើងមានប្រមាណរដូវកាលដើម្បីធ្វើការបង្កាត់ពូជរយៈថ្មីថ្មីមួយមួយបាទអរគុណលោកសុភ័ក្រសម្រាប់ការបង្កាត់ពូជកង្កែបបើយើងទម្លាប់ដូនតារបស់យើងពីដើមមកគឺបង្កាត់បានតែមួយដងទេសម្រាប់ក្នុងមួយឆ្នាំជាពិសេសគឺនៅរដូវធ្លាក់ភ្លៀងដំបូងបាទដល់ខែ3ខែ4ឬខែ5អស់ទៅថ្ងៃណាធ្លាក់ភ្លៀងដំបូងគឺកង្កែបចាប់ផ្ដើមបង្កាត់ពូជហើយដែលឡែកការបង្កាត់ពូជដល់សម័យកាលយើងនេះគឺជាសម័យកាលមួយដែលប្រទេសយើងក៏អស់សង្គ្រាមការស្រាវជ្រាវនិងការស្វែងយល់លើកសិកម្មកង្កែបនេះគឺយើងអាចបង្កាត់គ្រប់រដូវតែម្ដងបាទចាប់ដើមពីរដូវកាលនៃខែ1រហូតដល់អាចដល់ជិតចុងឆ្នាំបាទខែ10ខែ11បានយើងស្បើយក្នុងការបង្កាត់ពូជបានន័យថាយើងអាចប្រមូលផលបានមួយឆ្នាំពេញទៅលើការបង្កាត់ពូជកង្កែបនេះដោយយើងបង្កាត់ទៅតាមអត្តសញ្ញាណនៃការបំពន់មេបាពូជនិងវិធីសាស្ត្រក្នុងការបង្កាត់ទៅសោពងឲ្យសត្វកង្កែបដើម្បីកង្កែបដុតទិន្នផលរបស់យើងងាយស្រួលក្នុងការផ្គត់ផ្គង់ទៅលើទីផ្សារបើសិនជាយើងអាស្រ័យផលទៅលើធម្មជាតិគឺយើងទទួលផលបានតែម្ដងទេចឹងសម្រាប់ជាក់ស្ដែងដូចជានៅសាលារបស់យើងនេះអាងកង្កែបទៅពេញអាងនេះគឺយើងចាប់ដើមប្រកាសខ្ញុំតាំងពីខែ1មកម្ល៉េះ
អរគុណជាការបិទបាត់ទុតិយជនបាត់ដែលយើងពីដើមឡើយដែលយើងអត់ទាន់មានគេហៅថាបច្ចេកទេសជាជាគឺវិស័យកសិកម្មរបស់យើងកាលពីអតីតកាលមកយើងអត់មានបច្ចេកទេសក្នុងការបង្កាត់ចិញ្ចឹមសត្វទេបាទមកមានក៏យើងលក្ខណៈរៀងដូចជាមិនទាន់ទំនើបដែរបាត់ទុតិយជនមិនទាន់ទំនើបដែរប៉ុន្តែមកដល់បច្ចុប្បន្នដោយសារតែបច្ចេកទេសកាន់តែទំនើបអញ្ចឹងការបង្កាត់កង្កែបយើងបាញ់និយាយពីសត្វចិញ្ចឹមផ្សេងទេគឺយើងដកដៅជាសំខាន់លើការកង្កែបគឺថាយើងអាចបង្កាត់ពូជបានពេញមួយឆ្នាំបាទអាចប្រមូលផលពីខែទី1នៃដើមឆ្នាំរហូតដល់ខែទី11អញ្ចឹងបាទបាទអាចប្រមូលផលបានអញ្ចឹងពាក់ព័ន្ធជាមួយនឹងការគេហៅថាការចិញ្ចឹមកែក៏ដូចជាការបង្កាត់ពូជកង្កែបនេះសម្រាប់សាលាវិញយើងមានបច្ចេកទេសអ្វីខ្លះដែរបាទដើម្បីប្រោជូនដល់សិក្ខាកាមដែលបានមានបំណងចង់មកទទួលយកចំណេះដឹងឬមួយក៏បច្ចេកទេសថ្មីថ្មីដែលសាលាប្រោជូនបាទអរគុណលោកសុភ័ក្រអ្វីដែលគ្រូដៅរបស់ខ្ញុំទីមួយខ្ញុំចង់ពង្រឹងសមត្ថភាពរបស់កសិករខ្មែរយើងក៏ដូចជាបរិបទរស់នៅរបស់គាត់ដែលគាត់តែងតែជាពលរដ្ឋយើងលោកតែងតែចូលចិត្តទៅមើលតាមប្រព័ន្ធ YouTube ឬក៏ឃើញព័ត៌មានផ្សេងៗលោកតែងតែឡងទៅធ្វើហើយនោះអ្នកសាក់លបងដោយមិនបានទទួលផលអ្នកខ្លះទៅក៏ទទួលផលតែផលដែលទទួលមិនសមប្រកបអ្នកខ្លះក៏ធ្វើទៅក៏ជួបបញ្ហានេះបញ្ហានោះរហូតដល់បងចောင်းរហូតដល់ការជិះមកកែក៏មានភាពនឿយហត់ច្រើនទាំងការផ្លាស់ប្ដូរទឹកទាំងការគ្រប់គ្រងទឹកទាំងការគ្រប់គ្រងកូនក្អុកមិនបានទទួលផលបានល្អអ្នកខ្លះទៅក៏ញាស់បានមួយថ្ងៃឬក៏ពីរថ្ងៃបីថ្ងៃសត្វតែកូនក្អុកនោះរលួយអស់ទៅវិញអ្នកខ្លះទៅក៏អាចឆ្លងផុតថ្ងៃទី3តែរលួយដល់ថ្ងៃទី8រហូតដល់អ្នកខ្លះគាត់ឆ្លងផុតថ្ងៃទី8ក៏រលួយដល់ថ្ងៃទី14ការប្រឹងប្រែងថែទាំរបស់គាត់គាត់សប្បាយចិត្តដែលផុតបាន3ដំណាក់កាលដល់ថ្ងៃទី4អ្នកខ្លះក៏កូនក្អុកកូនកង្កែបចាប់ដើមដកជើងក្រោយហើយចេញជើងមុខចាប់ដើមងាប់ពេញអាងម្ដងទៀតបាទនេះគឺជារឿងដែលជាផលលំបាករបស់គាត់ហើយបន្តមកនោះបើសិនជាអ្នកខ្លះគាត់មិនងាប់ទេតែអត្រាទទួលផលពីកូនកង្កែបគឺមានអត្រាតិចដែលធ្វើឲ្យគាត់មិនសាក់មមូលនឹងការចំណាយរបស់គាត់ចឹងហើយបានសាលាលើកទឹកចិត្តឲ្យកសិកររបស់យើងចូលរួមបាទដើម្បីយកចំណេះចំណាយពីខ្ញុំយកទៅបង្កប់ការផលហើយធ្វើយ៉ាងណាកាត់បន្ថយថ្លៃដើមផលិតឲ្យបានតាមរយៈការបង្កើតទិន្នផលនិងការបង្កើតចំនួនកង្កែបជាការបិទបាត់ទុតិយជនដោយសារតែសាលាកសិករក្តីសង្ឃឹមបច្ចុប្បន្ននេះតែមានលោកគ្រូសីមិនហត់ជាគ្រូបង្គោលនៅនេះនៅទីនេះស្រាប់លោកតាំងតែរិះរោចនៅបច្ចេកទេសថ្មីថ្មីដើម្បីបង្ហាត់ដល់សិស្សដែលជាសិក្ខាកម្មដែលបានមកទទួលយកការសិក្សាពីសាលាកសិករក្តីសង្ឃឹមយកទៅអនុវត្តបាទបាត់តាំងជំនាញការចិញ្ចឹមសត្វក្នុងទឹកលើគោកទៅថាយើងត្រូវតែមានបាត់វិជ្ជាគេហៅថាបច្ចេកទេសថ្មីដើម្បីធ្វើយ៉ាងណាយើងពង្រួញនៃការបង្រៀនផងហើយចំណេះដឹងនេះកាន់តែល្អប្រសើរទៅទៀតសម្រាប់សិក្ខាកម្មរបស់យើងដោយឡែកសម្រាប់ការបង្កាត់ពូជកង្កែបនៅក្នុងរដូវកាលនេះគឺជារដូវកាលដំបូងនៃការបង្កាត់ពូជកង្កែបសម្រាប់សាលាវិញថាតើយើងមានបច្ចេកទេសអ្វីបន្ថែមទៀតដើម្បីធ្វើឲ្យការបង្កាត់ពូជកង្កែបរួមជាមួយនឹងការបង្កាត់ពូជបានហើយចិញ្ចឹមបានភាពជោគជ័យហើយមានផលចំណេញនៅក្នុងកលតិស័កដែលយើងកំពុងតែត្រូវការចាំបាច់បច្ចុប្បន្ននេះគឺកង្កែបល្អណាស់កំពុងតែត្រូវការទីផ្សារល្អហើយអញ្ចឹងបច្ចេកទេសទាំងនេះតើយើងមានវិធីទាំងនេះតើយើងមានបច្ចេកទេសអីខ្លះដើម្បីធ្វើឲ្យសកម្មភាពរបស់យើងបានផលចំណេញហើយយើងកង្កែបទូបីក្នុងតម្លៃកម្រិតណាក៏យើងអាចនៅអាចទទួលបានគ្រប់គ្រងឬមួយក៏យើងអាចរកចំណូលសម្រាប់អ្នកចិញ្ចឹមបានបាទអរគុណសុភ័ក្រសំណងមួយនេះគឺជាសំណងមួយដ៏ល្អដែលគោលដៅរបស់ខ្ញុំចង់បានទីមួយខ្ញុំចង់ពង្រឹងកសិករពីការគ្រប់គ្រងកង្កែបដើម្បីឲ្យខ្ញុំចង់ពង្រឹងកសិកររបស់យើងរៀនបង្កាត់ពូជកង្កែបឲ្យកូនកង្កែបលក់ក្នុងតម្លៃក្រោម100រៀលក្នុងមួយក្បាលទើបអ្នកចិញ្ចឹមគាត់សហការក្នុងការចិញ្ចឹមច្រើនដោយសារគាត់ចិញ្ចឹមទៅគាត់លក់ឡើងលើទីផ្សារក៏មានប្រាក់ចំណេញគាត់អាចទិញកូនមកចិញ្ចឹមអញ្ចឹងអ្នកបង្កាត់ពូជគឺមានឱកាសឈ្នះតែបើសិនជាយើងមិនយកវិធីសាស្ត្រក្នុងការបង្កាត់ពូជឲ្យកូនកង្កែបមួយតម្លៃទៀតយើងលក់តម្លៃទីផ្សារខ្ពស់ទៀតនោះវាធ្វើឲ្យកូនកង្កែបលក់លើអ្នកចិញ្ចឹមអ្នកចិញ្ចឹមលក់ទៅគាត់គង់មិនបាននោះទី1ទី2ខ្ញុំចង់ឲ្យកសិករទាំងអស់គ្នាការប្រឹកកង្កែបឲ្យមានតម្លៃ
តាមទីផ្សារគេឲ្យកម្រិតឲ្យយើងពី 6,000 ទៅ 8,000 ឬ 10,000 រៀលអានោះជារឿងតម្លៃរបស់ទីផ្សារតែគោលដៅសំខាន់របស់កសិករដែលជាអ្នកផលិតសាច់កង្កែបធ្វើយ៉ាងណាឲ្យកូនសាច់កង្កែបឡើងលើទីផ្សារក្នុងតម្លៃ 4,000 ឬក៏ 3,000 ជាងអ្នកផលិតមានប្រាក់ចំណេញតើយើងត្រូវអនុវត្តតាមវិធីសាស្ត្របែបណាខ្លះតែខ្ញុំច្រើនតែគិតឃើញថាបងប្អូនពុកម៉ែរបស់យើងគាត់តែងតែដំអូនដំអែទៅលើការបង្កាត់ពូជកង្កែបគាត់ថាការបង្កាត់ពូជគឺចុះទៅលើទឹកប្រើប្រាស់ទឹកច្រើនប្រើប្រាស់ទៅលើចំណីអស់ច្រើនបាទហើយការធំធាត់វាទៅតាមការកំណត់ពេលវេលានោះធ្វើឲ្យការចំណាយទុនរបស់គាត់រហូតដល់កូនកង្កែបឡើងតម្លៃខ្ពស់ធ្វើមិនអាចឲ្យអ្នកចិញ្ចឹមបានច្រើនអញ្ចឹងទេខ្ញុំលើកទឹកចិត្តឲ្យនៅទីនេះជាបទពិសោធន៍របស់ខ្ញុំទេសម្រាប់អ្នកដែលគាត់មានចំណីបង្កាត់ពូជខ្ញាស់ជារឿងមួយផ្សេងតែសម្រាប់បទពិសោធន៍នៃការងាររបស់ខ្ញុំខ្ញុំចាប់ដើមបង្កាត់ពូជពីកូនកង្កែបបាទពីកូនកង្កែបពីពងកង្កែបខ្ញាស់ខ្លាយជាកូនក្អុកដែលមានអាយុ30ថ្ងៃនេះគឺខ្ញុំអត់មានការប្រែប្រួលទឹកទេទី1មិនត្រូវការប្រើប្រាស់ទឹកខ្ញុំប្រើប្រាស់ទឹកមួយអាងតែ1ម៉ែត្រគូបបើយើងទិញទឹកយកមកបង្កាត់អស់តែ800រៀលគឺស្មើនឹង800រៀលរហូតដល់កែបដុកជើង4តែម្ដងបាទនេះគឺលក្ខខណ្ឌនៃការចិញ្ចឹមកែបរបស់ខ្ញុំហើយទី2ការចិញ្ចឹមកង្កែបសាច់របស់ខ្ញុំគឺខ្ញុំគ្រប់គ្រងទឹកក្នុងមួយខែបាទខ្ញុំផ្លាស់ប្ដូរតែ2ទៅ3ដងតែប៉ុណ្ណោះហើយទឹកដែលខ្ញុំផ្លាស់ប្ដូរនេះគឺខ្ញុំយកទៅប្រើប្រាស់ដើម្បីបង្កើតថាមពលផ្សេងទាញប្រយោជន៍មកប្រាស់ពង្រឹងលើការចិញ្ចឹមកង្កែបវិញដោយធ្វើយ៉ាងណាឲ្យកាត់បន្ថយចំណាយបានន័យថាការចិញ្ចឹមកង្កែបយើងមិនបាច់ចំណាយទឹកច្រើនទេដោយសារយើងទាញប្រយោជន៍ហើយអ្វីដែលសំខាន់នោះគឺយើងត្រូវរៀនធ្វើយ៉ាងណាឲ្យការគ្រប់គ្រងទឹកដើម្បីកាត់បន្ថយទី1មិនត្រូវឲ្យមានក្លិនស្អុយពីជាក់ស្ដែងនៅកន្លែងយើងចូលនេះមិនមែននៅក្នុងការយើងអត់កង្កែបទេគឺសុទ្ធតែមានកង្កែបតែទីតាមរបស់យើងចិញ្ចឹមមិនស្អុយមិនឆ្អាបមិនធ្វើឲ្យខូចបរិស្ថានហើយទឹកគឺយើងធ្វើការចិញ្ចឹមដោយមិនប្រាប់ដល់ញញឹមដូចការស្គាល់ខ្លះគាត់ថាគាត់ចិញ្ចឹមកង្កែបមួយថ្ងៃគាត់ប្រទូទឹក2ឬ3ដងអ្នកខ្លះ1ទៅ2ដងបាទគឺជារឿងមួយដែលបងប្អូនគួរឲ្យសោកស្ដាយនៅពេលដែលប្រទូទឹកបែបនេះមិនមានប្រាក់ចំណេញទេបងប្អូនសាក់លបងយកតម្លៃទឹកឬក៏តម្លៃម៉ូទ័រដែលយើងត្រូវការបូមពីអណ្ដូងឡើងក្នុង1ម៉ោងម៉ូទ័របងប្រើកម្លាំងអគ្គិភ័ណ្ណាកានាអស់លុយប៉ុណ្ណាបងគុណខ្លួនឯងបងដឹងបងយល់ប៉ុន្តែបងអត់ចេះអត់ដឹងពីការងារទេអ្នកដែលមករៀនជាមួយខ្ញុំខ្ញុំបង្រៀនគាត់ពីការកានាចំពោះធម្មពលអគ្គិភ័ណ្ណភ្លើងធម្មពលចំណាយនិងធម្មពលទាញយកបានតើការប្រើប្រាស់ធម្មពលអគ្គិសនីជាមួយនឹងទឹកតើអស់ប្រមាណក្នុង1ម៉ែត្រគូបយើងត្រូវចេះកានាអ្នកខ្លះគាត់អត់ដឹងផងកង្កែបមួយអាងនៅពេលដែលគាត់លក់តម្រាំដល់លក់ទឹកមួយអាងនេះចិញ្ចឹមកង្កែបបានតែ3ទៅ400ក្បាលទេគាត់ប្រាប់ទឹកអស់ជា100,000រៀលរួចទៅហើយអញ្ចឹងហើយដែលធ្វើឲ្យការចិញ្ចឹមកង្កែបនៅក្នុងស្រុកយើងការចិញ្ចឹមតែមួយរយៈខ្លីបាត់បង់ត្រឡប់ទៅវិញដោយសារនៅពេលដែលគាត់ទូទាត់នឹងប្រាក់ចំណូលចំណាយអត់មានតរយៈភាពជាមួយនឹងសកម្មភាពការងាររបស់គាត់ជាការពិតបាទទូទាំងជុំនេះគឺជាអ្វីជាបច្ចេកទេសថ្មីបន្ថែមទៀតជាការពិតណាស់ដោយដែលសាលាតែងតែផ្ដល់នៅវិទ្យាមានដល់សិក្ខាកម្មការចិញ្ចឹមគឺយើងត្រូវការស្អាតកង្កែបប៉ុន្តែឥឡូវនេះបច្ចេកទេសថ្មីបន្ថែមទៀតគឺថាយើងត្រូវចេះសន្សំចំណាយទៀតបាទទូទាំងជុំទាំងការទឹកបាទហើយទឹកយកទៅស្រោចទៅដំណាំគឺថាលក្ខណៈធ្វើជុំបាទដើម្បីយើងបានផលដំណាំទាំងនោះមកគ្រប់គ្រងទៅដល់ការចិញ្ចឹមរបស់យើងនោះយើងកាត់បន្ថយការចំណាយនៅក្នុងការចិញ្ចឹមដែលធ្វើឲ្យយើងអាចបានទទួលនៅទិន្នផលខ្ពស់នៅក្នុងការប្រមូលផលមកវិញនេះគឺជាបច្ចេកទេសថ្មីបន្ថែមទៀតរបស់សម្បត្តិសាលាកសិករក្តីសង្ឃឹមហើយសង្ឃឹមថាទូរទស្សន៍ជននៅពេលដែលមានការងឿងឆ្លល់ហើយសិក្ខាកម្មរបស់យើងយើងបានជួបរួចហើយដែលគាត់សាក់លបក្នុងការចិញ្ចឹមជោគជ័យមែនលើកទី1លើកទី2ដល់លើកទី3គាត់ប្រជាជនរត់រកសាលារត់រកសាលាមានច្រើនរួចមកហើយបាទទូរទស្សន៍ជនដែលមើលតាមរយៈការមើលឃើញតាមរយៈទូរស័ព្ទបាទ YouTube ឬមួយក៏ប្រព័ន្ធ Facebook ក្តីដែលគេបង្ហោះនឹងដែលគេថាគេជោគជ័យប៉ុន្តែនៅពេលដែលយើងយកទៅអនុវត្តដែលយើងអត់ដឹងពីផលលំបាកនៅពេលដែលការវិវត្តរបស់ដំណាក់កាលនៃកែបមួយមួយដែលពេលដែលយើងជួបបញ្ហាឧបសគ្គទៅយើងមិនដឹងថាមានដំណោះស្រាយណាទេបាទអញ្ច
ចិត្តសាលាមានគុកទាំងអស់នៅក្នុងស្រ័យសម្រាប់ដល់ជួនអសិក្ខាកម្មដែលមានបំណងចង់មកទទួលយកនៅចំណេះដឹងនៅសាលាកសិករក្តីសង្ឃឹមបាទមានលោកគ្រូសេងបន្ទត់រួចចាំផ្ដល់ជួននៅចំណេះដឹងទាំងនេះគឺថាសិក្ខាកម្មរបស់យើងមានបាទទូទាំងប្រទេសទៅហើយក៏ប៉ុន្តែយើងមិនបាន 100% សម្រាប់ប្រជាពលរដ្ឋនៅទូទាំងប្រទេសទេប៉ុន្តែគ្រប់ខេត្តក្រុងគឺថាយើងមានសិទ្ធិទាំងអស់ហើយដែលជាសិក្ខាកម្មតែតាមរយៈកម្មវិធីចុះធ្វើបទសភាគឺថា25ខេត្តក្រុងគឺថាយើងមានសិទ្ធិទាំងអស់ក៏ប៉ុន្តែសំខាន់ថាតើចំនួនសិស្សដែលយកទៅអនុវត្តនោះបានប្រមាណហើយយើងអាចគុតគង់ក្នុងការចិញ្ចឹមនេះដល់ទីផ្សារក្នុងស្រុកឬមួយតំបន់របស់ការរស់នៅនៃសិក្ខាកម្មរបស់យើងបានទេតែប៉ុណ្ណោះអញ្ចឹងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋដែលនៅមិនទាន់បានមានជំនាញអីពិតប្រាកដចង់បានប្រាក់ចំណូលប្រចាំថ្ងៃយើងអាចរកជំនាញបានពីព្រោះបច្ចុប្បន្ននេះរាជរដ្ឋាភិបាលខិតខំប្រឹងប្រែងណាស់ដើម្បីផ្ដល់នូវចំណេះដឹងតាមរយៈក្រសួងបាត់ការងារដើម្បីពិជ្រាបនូវចំណេះដឹងបាត់វគ្គបច្ចេកទេសផ្សេងផ្សេងហើយក្នុងនោះប្រសិនបើបងប្អូនវិជ្ជាកសិកម្មរបស់យើងគេថាចង់លើវិស័យកសិកម្មមកបាននៅសាលាកសិករក្តីសង្ឃឹមរួមចាំស្វាគមន៍ជានិច្ចសម្រាប់ផ្ដល់ជូននូវចំណេះដឹងទាំងនេះដល់បាត់សិក្ខាកម្មរបស់យើងទាំងអស់ដែលជាប្រជាពលរដ្ឋកម្ពុជាដែលទទួលចង់បានទទួលយកចំណេះដឹងពលរដ្ឋប្រទេសណាក៏បានឲ្យតែមានចំណូលចិត្តតែឃើញបច្ចេកទេសយើងល្អមកសិក្សាបានសាលានឹងផ្ដល់ជូននូវចំណេះដឹងនិងជំនាញទាំងនេះបាទទ្រទេសជំជិតទីមិត្តថ្ងៃនេះគឺជាអ្វីដែលជាបច្ចេកទេសថ្មីបន្ថែមទៀតដែលវគ្គនៃការថ្មីនៃការភ្ជាប់កង្កែបបច្ចុប្បន្ននេះលោកគ្រូពាក់ព័ន្ធទៅនឹងបច្ចេកទេសថ្មីក៏ដូចជាការរកឃើញថ្មីថ្មីបន្ថែមទៀតដែលជាការខិតខំរបស់សាលាដែលមានលោកគ្រូដែលជាអ្នកខិតខំស្រាវជ្រាវនេះថាតើយើងមានការពង្រួញពេលវេលាក្នុងការបង្រៀនទីព្រោះសិស្សខ្លះនៅតែគិតថាតើបរិញ្ញាបត្រប្រើពេលប្រហែលខែដែលអាចរៀនចេះហើយដើម្បីយកចំណេះជំនាញនេះយកទៅអនុវត្តបាទអរគុណលោកសុភ័ក្រចំពោះការកំណត់និងការសួរទៅលើពេលវេលានៃការរៀនលើការបង្កាត់ពូជកង្កែបខ្ញុំសូមបញ្ជាក់ថាបងប្អូនមិនចាំបាច់ចំណាយពេលវេលាវែងទេបាទចំណាយពេលវេលាជាមួយខ្ញុំតែមួយថ្ងៃធានាថាធ្វើបាន 100% បាទមិនមានបញ្ហាអ្វីកើតឡើងទេទាំងបច្ចេកទេសក្នុងការបង្កាត់ពូជខ្ញុំកង្កែបទាំងវិធីសាស្ត្រក្នុងការកែច្នៃទីតាំងដើម្បីធ្វើយ៉ាងណាឲ្យចំណាយតិចនិងវិធីសាស្ត្ររៀបចំជំរងរបស់កង្កែបដោយពុំចាំបាច់ចំណាយវត្ថុធាតុដើមឲ្យឆ្ងាយអស់ច្រើនទេដែលសម្រាប់គេចោលលើទីផ្សារតាមទីដូចជានៅតាមតំបន់ខ្លះមានសម្រាប់ច្រើនណាស់តែមកយើងមិនដឹងថាសម្រាប់នោះយើងមកធ្វើកែឆ្ងាយអ្វីដល់ពេលចិញ្ចឹមកង្កែបបានដូចជាខ្ញុំដើរសុំសម្រាប់គេបាទទៅជញ្ជូនសម្រាប់គេមកកែឆ្ងាយជាចម្រុះឲ្យកង្កែបហើយសម្រាប់ធ្វើជាប្រព័ន្ធមហោទឹកដូចជាដបទឹកសុទ្ធដបអីនេះបងប្អូនមកជួបខ្ញុំនឹងបង្រៀនឲ្យប្រើប្រាស់ដបទឹកសុទ្ធដោយប្រើជាប្រព័ន្ធនៃការដឹកជញ្ជូនទឹកទៅស្រោចស្រពលើដំណាំតើយើងជញ្ជូនដល់វាមិនហើយយើងកាត់បន្ថយការចំណាយយ៉ាងម៉េចខ្លះនោះអញ្ចឹងបងប្អូនត្រូវចេះនាំគ្នាបងប្រមូលសម្រាប់បង្កើតជាចំណូលមហាសាលបងប្អូនត្រូវចេះបង្កើតការងារទំនេរទីតាំងនៅសល់ឲ្យខ្លាយទីតាំងសកម្មភាពបង្កើតពេលវេលាវែងឲ្យមកជាពេលវេលាខ្លីតែមានគុណភាពហើយពីតម្លៃខ្ពស់មកតម្លៃទាបដើម្បីគុណប្រជែងទៅលើទីផ្សារហើយពាក្យថាតម្លៃទាបបងប្អូនកសិករត្រូវនាំគ្នាយល់អំពីការគិតប្រកាសធ្វើការងារខ្ញុំលើកទឹកចិត្តឲ្យធ្វើការបង្កាត់ពូជកង្កែបឬក៏ចិញ្ចឹមកង្កែបឲ្យមានតម្លៃទាបតែបងប្អូនអ្នកចិញ្ចឹមមានប្រាក់ចំណេញខ្ពស់ដោយកង្កែបខ្លាច់អញ្ចឹងកាលណានៅពេលដែលយើងផលិតបាននៅកង្កែបមានតម្លៃទាបអាចគួរប្រជែងជាមួយទីផ្សារបានពេលនោះជាឱកាសរបស់កសិករខ្មែរយើងដែលឈរជាម្ចាស់កសិកម្មពីព្រោះប្រទេសយើងជាប្រទេសដែលអំណោយផលខ្លាំងបំផុតទៅលើវិស័យកសិកម្មដូច្នេះប្រជាពលរដ្ឋខ្មែរទាំងអស់គ្រប់រូបតោងតែយកវិស័យកសិកម្មជាប្រធានប្រធានបទនៃចំណូលសម្រាប់ក្រុមគ្រួសារដោយសារវិស័យកសិកម្មនេះគឺអត់មានប្រទេសណាដែលអាចមានឱកាសល្អជាប្រទេសខ្មែរយើងទេដោយសារប្រទេសខ្មែរយើងបានអំណោយផលពីគ្រោះធម្មជាតិទាំងឡាយហើយអំណោយផលលើការចិញ្ចឹមសត្វនេះគឺមានច្រើនមែនតែផ្ទុយទៅវិញកសិករយើងអត់ទាន់ធ្វើបានទេដោយសារអីកសិករយើងច្រើនតែមានបរិបទនៃការមើលចម្លងតគ្នាឃើញប្រព័ន្ធវីដេអូ YouTube ឬក៏សកម្មភាពព័ត៌មានជាពិសេសគឺព័ត៌មានរបស់ទូទៅថោននេះតែម្ដងដែលត្រូវយកព័ត៌មានផ្សិតជាប់ជាមួយនឹងរូបភាពរបស់កសិករជោគជ័យ
ពីសកម្មភាពរបស់ខ្ញុំដែលកំពុងនិយាយនេះស្រាប់តែបងប្អូនបានចំណាយទុនរបស់ខ្លួនតខ្លួនខិតខំសន្សំរាប់ឆ្នាំមកហើយមកចំណាយទៅលើអ្វីបងប្អូនគ្រាន់តែឃើញរូបភាពមិនទាន់បានយល់ពីអាកម្បាំងលក្ខណៈជីវសាស្ត្រតម្រូវការរបស់សត្វការគ្រប់គ្រងនិងការពៀវវិធីនៃការទប់ស្កាត់ទាំងអស់នេះនិងការជំរុញជំរឿនឲ្យសត្វធំធាត់ទៅតាមការកំណត់នោះបងប្អូនអត់ទាន់យល់ទេដោយសារគេមិនទាន់បានលាតត្រដាងនៅចំណុចទាំងអស់នេះមិនថាទៅអាកម្បាំងឡើយអញ្ចឹងទេបងប្អូនតែចង់កុំឲ្យមានហានិភ័យទៅលើការសាកល្បងហើយចំណាយទុនចំណាយពេលវេលាធ្វើឲ្យបប្រតិបត្តិការបាក់ស្មារតីដល់ក្មេងចំនួនក្រោយបងប្អូនងាកមករកចំណេះដឹងការណាយើងងាកមករកវិភាសាគ្នាដើម្បីផ្ទៀងចំណេះដឹងគឺជាបប្រតិបត្តិមួយដែលល្អបំផុតសម្រាប់អភិវឌ្ឍក្រុមគ្រួសាររបស់យើងក៏ដូចជាសង្គមទាំងមូលក៏ដូចជាអ្វីដែលជួយទប់ស្កាត់ការនាំចូលពីបរទេសបានដែរការណាយើងបង្កើតនៅផលិតផលមួយដែលមានតម្លៃទីផ្សារទទួលយកបានខ្ញុំជឿជាក់ថាប្រជាពលរដ្ឋមានកម្រិតជីវភាពប្រសើរទ្វេដងនៅពេលណាដែលយើងចេះសហការគ្នាអរគុណណាស់បាទទុតិយជនគ្រូគឺជាអ្វីដែលលោកគ្រូបានជម្រាបជូនអំពីបច្ចេកទេសនិងការផ្ដើមនៃការចំណូលចិត្តក្នុងការមកទទួលការសិក្សារៀនសូត្រដោយសារតែកម្មវិធីតែងតែចុះសុខភាពជាមួយនឹងសិក្ខាកាមដែលបានទទួលនៅការបណ្ដំដាល់ហើយយកទៅអនុវត្តមានជោគជ័យមានសិក្ខាកាមខ្លះកំពុងតែជួបនៅបញ្ហាខ្លះៗប៉ុន្តែគាត់ដំណើរការទៅរកភាពជោគជ័យដែរបាទអរគុណណាស់លោកគ្រូដែលបានផ្ដល់បទសម្ភាសន៍ហើយសម្រាប់សាលាវិញមានអ្វីផ្ដល់ជូនបន្ថែមទៀតសម្រាប់សិក្ខាកាមនៅពេលដែលគាត់បញ្ចប់ការសិក្សាទៅបាទពំនាំយកនៅចំណេះដឹងផងទាំងបច្ចេកទេសក៏ដូចជាបាត់សម្ភារៈផ្សេងផ្សេងដើម្បីឲ្យកាន់តែមានភាពងាយស្រួលនៅក្នុងការចិញ្ចឹមក៏ដូចជាការផ្ដល់មកវិញនៅផលចំណេញសម្រាប់ពួកគាត់ផងនោះបាទអរគុណសុភ័ក្រចំណុចនេះខ្ញុំតែងតែយកចិត្តទុកដាក់ដោយសារក្នុងនាមយើងជាថ្នាក់ដឹកនាំមួយរូបដែលតំណាងឲ្យសាលាកសិករក្រុងសង្គមដែលមានខ្ញុំបាទជាអ្នកគ្រប់គ្រងនេះខ្ញុំគិតដល់ពីការលំបាកនិងភាពងាយស្រួលនិងដើម្បីជំរឿនមុខរបរនៃវិស័យកសិកម្មបានគឺសាលាយើងត្រូវតែគ្រប់គ្រងគ្រប់បែបយ៉ាងទាំងអស់ដើម្បីគ្រប់គ្រងដូចជាសម្ភារៈប្រើប្រាស់អញ្ចឹងពាក់ព័ន្ធទៅលើការចិញ្ចឹមសត្វគឺយើងត្រូវមានសម្ភារៈក្នុងការកែច្នៃចំណីអាហារបំបែកគ្រាប់ធញ្ញជាតិវាយបំបែកគ្រាប់វាយបំបែកគ្រាប់ធញ្ញជាតិហាន់បន្លែវាយសកៃដូងក៏ដូចជាម៉ាស៊ីនលាយចំណីសូនចំណីនេះគឺយើងត្រូវតែមានសម្ភារៈទាំងអស់នេះដើម្បីបម្រើការងារក្នុងវិស័យកសិកម្មនៅក្នុងនោះក៏យើងមានគ្រប់គ្រងទៅលើពូជសត្វដែរបាទពូជទាកាប៉ាពូជមាន់ពូជត្រីពូជកង្កែបពូជខ្មុំពូជអន្ទង់នេះគឺយើងមានសម្រាប់បងប្អូនដែលត្រូវការហើយនឹងពូជដង្កូវដួងពូជដង្កូវ BAF នេះគឺយើងមានគ្រប់គ្រងដល់កសិករក្រៅពីពូជសត្វក៏យើងនៅមានសម្ភារៈដូចជាឧបករណ៍វាស់កម្រិតទឹកគ្រប់ប្រភេទឧបករណ៍គ្រប់គ្រងសីតុណ្ហភាពក្នុងទ្រុងសត្វនិងឧបករណ៍ពិនិត្យទៅលើសារធាតុទឹកផ្សេងៗមុននឹងចិញ្ចឹមសត្វគឺយើងមានដើម្បីជួយដល់កសិករក្នុងនោះក៏មានថ្នាំសម្រាប់សម្របសម្រួលទឹកដើម្បីចិញ្ចឹមសត្វបានហើយបងប្អូនក៏បារម្ភការចិញ្ចឹមសត្វទឹករបៀបណាក៏ចិញ្ចឹមបានតែអ្វីដែលសំខាន់បងប្អូនត្រូវយល់អំពីការសម្របសម្រួលនិងកែតម្រូវទឹកមុនយើងដាក់សត្វចូលបាទអញ្ចឹងយើងត្រូវមានសម្ភារៈអីខ្លះមានអាហារអីខ្លះដើម្បីធ្វើឲ្យទឹកនឹងមានអតិសមប្រាល្អបាទក្នុងនោះក៏យើងមានគ្រប់គ្រងទៅលើសម្ភារៈផលិតទូភ្ញាស់និងគ្រប់ទូភ្ញាស់គ្រប់ប្រភេទព្រមទាំងផលិតនៅជីទឹកជីគោកនិងអាហារបំពន់សម្រាប់ថ្នាំជាពិសេសអាហារបំពន់សម្រាប់សត្វជាពិសេសបងប្អូនដែលកំពុងជួបបញ្ហាទៅលើត្រីមានបញ្ហាជំងឺនៅក្នុងស្រះឬក៏សត្វបាក់សៃមានបញ្ហាជំងឺបងប្អូនអាចតាក់ទងមកដើម្បីប្រឹក្សាយោបល់ហើយសូមលើកទឹកចិត្តឲ្យបងប្អូនកុំប្រឹងប្រែងខំយកថវិកាដែលបងប្អូនខំសន្សំពីមុនមកស្រាប់តែយកមកបង្កើតមុខរបរដែលគ្មានចំណេះដឹងធ្វើឲ្យសោកស្ដាយបងប្អូនកសិករខ្មែរយើងច្រើនតែនិយាយថាវាមិនអីទេខូចខូចទៅតិចតួចកុំនិយាយបែបនេះពីព្រោះយើងមិនមានលុយច្រើនខូចឲ្យខូចនឹងហើយបានយើងប្រឹងប្រែងបានតិចតួចនឹងយកទៅខូចអញ្ចឹងទេបងប្អូនត្រូវប្រឹងថាអ្វីដែលយើងធ្វើបានហើយចេះរក្សាទុកកុំធ្វើអីមួយដោយស្មានកុំធ្វើអីដោយប្រថុយនេះគឺជាហានិភ័យកើតឡើងអញ្ចឹងទេនៅសាលារបស់យើងគឺមានពុតគងសំរិយ
គ្រប់បែបយ៉ាងដើម្បីជួយដល់កសិករខ្មែររបស់យើងណាដោយសារយើងនិយាយទៅវាមានកម្មវិធីច្រើនបាទអញ្ចឹងទេបងប្អូនដែលពាក់ព័ន្ធទៅលើវិស័យកសិកម្មយើងមានសម្ភារៈជាច្រើននៅទីតាំងនេះដើម្បីជួយដល់កសិកររបស់យើងយើងមានសម្ភារៈគ្រប់បែបយ៉ាងទាំងអស់ដើម្បីសម្រួលដល់កសិករនិងបងប្អូនដែលធ្វើការចិញ្ចឹមទៅលើសត្វនេះក្នុងការកែច្នៃចំណីក៏ដូចជាប្រើប្រាស់អាហារផ្សេងៗដើម្បីគ្រប់គ្រងដល់ចំណីសត្វរបស់យើងបាទសូមអរគុណអរគុណលោកគ្រូសម្រាប់កម្មវិធីសិក្សាវិញតើសាលាមានកម្មវិធីអ្វីបន្ថែមទៀតសម្រាប់ដល់ជូនដល់សិក្ខាកាមក៏ដូចជាប្រជាពលរដ្ឋដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធីតើតើសាលានឹងផ្ដល់ការសិក្សាអ្វីបន្ថែមទៀតសម្រាប់វគ្គបន្តបន្ទាប់ផងដែរនោះចំណេះជំនាញទាំងអស់នេះមាននៅក្នុងខែ6ឆ្នាំ2024នេះនៅសាលាកសិករព្រៃសង្ឃឹមទី8គឺជាកម្មវិធីចិញ្ចឹមចងខ្មែរបាទខ្ចងលឿងរីកខ្ចងជប៉ុនបាទជាកម្មវិធីចិញ្ចឹមខ្ចងវល់បញ្ចាស់ចូលប្រដៅកម្មវិធីមួយនេះមិនរំខានពេលវេលាដល់បងប្អូនអ្នកចិញ្ចឹមទេបាទសំខាន់មានទូរទស្សន៍តែមួយគត់គឺផ្ដល់ចំណេះក្នុងមួយថ្ងៃតែមួយពេលប៉ុណ្ណោះនឹងការគ្រប់គ្រងទឹកអ្វីផ្សេងផ្សេងនោះគឺយើងប្រើដោយប្រព័ន្ធទាំងអស់បាទន័យថាយើងទីទឹកមកដាំបន្លែហើយយើងយកបន្លែដែលយើងទីពីទឹកខ្ចងយកទៅចិញ្ចឹមខ្ចងដូច្នេះការចិញ្ចឹមខ្ចងពុំចាំបាច់ចំណាយដើមទុនទិញចំណីមកខ្ចងស៊ីទេដែលឡែកនៅថ្ងៃទី9បាទជាថ្ងៃអាទិត្យដែលបងប្អូនមិនមានពេលវេលាមកសិក្សារយៈពេល3ថ្ងៃបាទយើងអាចសិក្សាតាមមួយព្រឹកទេគឺកម្មវិធីចិញ្ចឹមមកថ្ងៃឆ្លាតវៃការចិញ្ចឹមមកថ្ងៃឆ្លាតវៃនេះបណ្ដុះដល់កសិករឲ្យយល់ពីរបៀបចាប់វ៉ាក់សាំងដំណាំមេរោគបាទជាវ៉ាជំងឺការគ្រប់គ្រងត្រង់និងរៀបចំត្រង់ដោយគុំចំបាច់ចិញ្ចឹមគុំចំបាច់ប្រមូលលាមកនៅវិធីសាស្ត្រគុំបាច់លាងឧបករណ៍ដាក់ស្នាយទឹកទឹកដោយគុំបាច់ដាក់ដោតទឹកបាទអ្វីដែលសំខាន់នោះគឺយើងចិញ្ចឹមដោយកាត់បន្ថយនៅចំណាយទឹកសម្រាប់ថ្ងៃទី10ជាជំនាញផលិតវ៉ាក់សាំងធម្មជាតិដែលបងប្អូនចង់បានគឺវ៉ាក់សាំង VSN VSB VSOM និង Meiji BEM បាទជា Meiji បំបត្តិ Transoy សម្រាប់មេរោគឬជាការស្ងោរបាយបាទនៅ Meiji សម្រាប់បង្កើតក្រុមតង់ទៅក្នុងការចិញ្ចឹមត្រីហើយដល់ឡែកនៅថ្ងៃទី11គឺជា Meiji ពិសេស Meiji ពិសេសនឹងមានផលិតទាំង Meijiទឹកមេជីកោទាំងផលិតជីទឹកនិងជីកោផលិតមេចំណីមេថ្នាំមេអុកម៉ូនមេថ្នាំបណ្ដេញសត្វល្អិតនិងមេចំណីសត្វក្នុងរបៀបនៃការកែច្នៃផលិតជីនិងជីគ្រាប់និងចំណីសត្វគ្រប់ប្រភេទបាទដោយឡែកថ្ងៃទី12នាទី13ជាជំនាញដាំដំណាំកោផ្លែដាំបន្លែដាំកសិបៃបង្កាត់ពូជដំណាំសេវាជំនួយផលិតជីប្រើប្រាស់ជីចំពោះដៅនិងកែដីវិទ្យាសាស្ត្រវិធីសាស្ត្រនៃការព្យាបាលជំងឺដីនិងព្យាបាលជំងឺរុក្ខជាតិមុនដាក់ដំណាំដាំនិងវិធីសាស្ត្រក្នុងការបង្កាត់ពូជថ្នល់ទៀតដាក់ក្នុងរបងទឹកលិចបន្លែថ្ងៃទី14ជាជំនាញចិញ្ចឹមអំពីម៉ូលីកូរ៉ារបៀបគ្រប់គ្រងឃុំព្យាបាលជំងឺក្នុងផលទឹកឃុំលំអងឃុំនិងរបៀបបំបែកដាក់ឃុំបន្លែថ្ងៃទី15ចំថ្ងៃសៅរ៍បាទគឺជាជំនាញចិញ្ចឹមព្យាបាលបន្លែថ្ងៃទី16ក៏ដូចគ្នាដែរគឺជាការចិញ្ចឹមឯកទេសទីយពកបាទអរគុណលោកសុភ័ក្រសម្រាប់ទីតាំងថ្មីរបស់យើងស្ថិតនៅក្នុងភូមិកណ្ដាលឃុំមន្ទីរដែកស្រុកអៀនស្វាយខេត្តកណ្ដាលបណ្ដោយផ្លូវជាតិលេខ1នៅបង្គោលគីឡូម៉ែត្រ30បាទនៅខាងឆ្វេងដៃឯខាងស្ដាំដៃបងប្អូនឃើញស្រាកសាលាឃុំមន្ទីរដែកជិះទៅមុខខាងកើត250ម៉ែត្រនឹងឃើញផ្លូវបេតុងនៅស្ដាំដៃចូលតាមផ្លូវបេតុង70ម៉ែត្រដល់ផ្លូវបែកជា4បងប្អូនបត់ឆ្វេងចម្ងាយ250ម៉ែត្រឃើញផ្ទះមួយដាក់ទ្រូម៉ានីឯខាងស្ដាំដៃវិឆិតបន្តិចឃើញស្លាកសាលាកសិករព្រៃសង្ឃឹមបាទចូលចាប់ទីតាំងនឹងតែម្ដងមកហើយអាចតាក់ទងមកតាមកទូរស័ព្ទផ្ទាល់ជួបខ្ញុំបាទតែម្ដងគឺចំនួន3ខ្សែគឺប្រព័ន្ធទី1 Cell Card 085 74 65 085 74 65និងប្រព័ន្ធ smartphone 067 74 65 067 74 65និងប្រព័ន្ធ smart 016 52 53 59 016 52 53 59ឯប្រព័ន្ធ Telegram មានចំនួន2ខ្សែគឺ012 900 755
012-9755 និង016-5253-59បាទ016-5253-59បាទសូមថ្លែងអំណរគុណចំពោះបងប្អូនពុកម៉ែមីងមាបងកូនក្មួយទាំងអស់ដែលតាមដាននីតិកសកម្មលើទូទៅថោនដោយយកចិត្តទុកដាក់បាទសូមអរគុណបាទអរគុណលោកគ្រូហើយកម្មវិធីក៏បានដល់ទីបញ្ចប់កម្មវិធីក៏សូមអនុមោទនាគ្រប់លីពីទូទាំងជនទាំងប្រទេសសិនផងដែរឲ្យពីជួបគ្នានៅថ្ងៃបាទសប្តាហ៍ក្រោយតាមពេលវេលានឹងមកនោះដែរសូមអរគុណ